chăng à? Dạ, chôn nó bật chôn tới chôn tin à. Chôn 2 à. Ờ. Tí này ni mèn. Lớn rồi à? Hay chất tiền riêng chôn này chôn 2 đã. Bà ba nó hay mình con. Ồ chăng ờ chắp tay một quạt chỉ cổ xá ba mà năm rồi. 5 năm rồi con pin nè. Ở chắc cả chỗ mà này. 23 chắp con. Ồ nó khuyên mấy nè. Ôi à nó con hay con phóng ở sấy muối. Ở sấy 2. Hay giúp mình cần anh xuống nó mình tư sát đi tế. Ồ mong phải mà. Ô mong phơi giúp này. Ô pi cọt pi bạt cọt mong phải đọc chiêng. Ô nhung khơi cọt nó mong đọc chiêng nó ngược ra đâu cọt mong mình đọc chiêng. Chấp pi cái khơi cọt chó nó mong hay màn. Pi khơi cọt chó mong màn. Pi đã khơi cọt. Pi đọc chiêng này. Xây chuối ọt toán. Bà nó bà đúng bà. Bà đúng bà. Ông chấp chấp vì muốn nó có thlop ở khơi chăng này. Ở này. Ở ở đây sao không? Chẳng ngày có thưa ca ấy đây. Thưa thằng nóng này. Cái chuyện tu sa 100,000 thì ôm sen chết nè. Bà chứ mình sợ nát nó nào đấy. Không thơm mà chấp ổn. Ồ cả có thơm. Bà chả lớp bóng ổn chả thơm ở hết nè. Ồ bà nâng này. Ồ con hồ. Bà xô bà nhạt. Bà chỉ riêng xuống bệnh mật của phong hợp tạm đàn cạp xài phát tòa bà công càng hiệp phát xuống TV. Đối với phát xuống media bà nơi bà lưu bà prực bà mong pram pi nâng mà phay bằng bay tí prực khai bà bây giờ cá chân nam bị bọn phay mất công càng nghe của phong hợp thật nơi tạm mật đòi phá bị tống khu mà cần tốt chương phần cách tốt tốt bà khăn của bố riêng phí phân phình bà cứ môn cứ miên cả đằng này bằng phó cạp nhạc bà cứ bộ rõ mặt nẹ bà dụ bà phay bay chân nam đây là bà xong sai được khăn. Xong sai thì khăn bà phẹt dưới. Bà cứ từ bản đá lôi chọn có bà xâm lạp luôn. Bà nơi nâng bà rấy sàn mà rô rung. Bà nơi xa nông xa bà rấy sàn mà rô rung nâng tạm ngon bà bình. Quân trầy. Bà cái vấn đề là nâng cứ bông co cao nhập ở đây là bộ rõ mà nè. Đây là dụ tôi đem phải 7 năm thế. Đây là quạt bàn chạp. Đây mới một phần bỏ quạt. Nó cứ 5 năm hay mình con xảy ra một pin. Hay con tôi thế. Phải con tôi thế. Hay cái nạp pin này. Và xa tay quạt. Xong xa tay khăn bỏ phần. Đây là dưới đường. Dô tu của sạp tổng bánh chám. Bà chẳng nguồn bắp mơn. Đầm bây giờ mà lưu giờ mà chai. Là hốt đồ có quạt mình chặt khăn. Có sạp tay thôi ở đất khiết. Bà đã chọn có xâm lạp luôn. Nó đang bận tục chua và tròn lờ. Bạn nập tí tăng nập phù mà gặp tục chướng. Xong cắt gặp tục. Bạn khăn gặp bố riêng thịt tâm phình. Bạn phải mệt nè. Phút sầy. Phút sầy. Năm chân em. Mà phải bây chân em. Mà phải bây chân em một bó. Cảm có thầm nòng. Cảm có thầm nòng mà phải mệt bà. Bạn. Cảm có thầm nòng. Bạn nên cứ chi và tận phiền buông trong càng nghe của phong mình với cả áp sai và tỏ của tôi và chụp bề mặt bản thân sinh nơi tì tăng lại cắt hết cứ cả đời này và bằng có cả áp nhập ở cứ bà rõ mà nè bè vây bà chưa mà phê chân nám bè bắt nó vây chưa mà phê chân nám để gọt bà nở thươi ở thực hiện bà đòi chọn có bà xâm lạp luôn bà nơi nâng ở bà tục chua bà gọt phong đài hay cứ tì tăng ní bà cứ thật nơi bà phùm cực tục chương sẽ cắt cực tục hàn cực bố riêng thịnh tâm phình hay bàn xóa tục nó còn xảy bà chấm đuôn pin nhạc hay còn nó tiêu khai mê bình thường khai mê tê hay xót nó cứ còn mình chung phút xảy dù bà quán cứ mà phê bây chân nắm còn mình sau cầm nát nơi ai kháng cầm phông thông bà phần bà nát bà còn mình sau cầm nát nơi kháng cầm phông thông bà
បាទនេះគឺជាបទប្បញ្ញត្តិរួមនៅក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទជួបប្រិមត្តបាទទស្សនានៅនឹងអវេលាព្រឹកថ្ងៃទី26ខែវិច្ឆិកាបាទឆ្នាំ2021នេះផ្ទាល់ដែលក្រុមការងារ Fastu TV ឬ Fastu Media កំពុងតែបាទធ្វើសកម្មភាពនៃការបាទជួបប្រិមត្តទស្សនាបាទសូមមេត្តាខន្តីនឹងអបិទូផងក្រុមការងារអត់បានចូលផ្ដិតយករូបភាពបាទគៀដើម្បីជួបប្រិមត្តទស្សនាទេក្រុមការងារបានត្រឹមតែផ្ដិតយករូបភាពពីចម្ងាយដើម្បីជួបប្រិមត្តទស្សនាបាទនៅទីតាំងកន្លែងកើតហេតុនោះតែម្ដងបាទប្រិមត្តហើយទីតាំងនចង្កសមប្រិមត្តគឺនៅផ្ទះបាទគឺមកប្រឡោះហ្នឹងឯងបាទគឺជន់លឺផត់ប្រិមត្តគឺជន់លឺផត់នោះបាទបាទនេះគឺជាបទប្បញ្ញត្តិរួមនៅក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់ជុំប្រិមត្តទស្សនាបាទគឺករណីដែលបាទបុរសម្នាក់អាយុ23ឆ្នាំគឺបានសម្រេចចិត្តធ្វើអត្តឃាតបាទដោយចងកសម្លាប់ខ្លួនបាទដោយសារសង្ស័យតែគាត់ខឹងរឿងប្រពន្ធបាននិយាយរឿងប្តីយកទូរស័ព្ទទៅបញ្ចាំចំនួន100,000រៀលដើម្បីយកលុយយកមកបាទចាយផងដែរប្រិមត្តបាទគឺយកមកទិញបាទបងដែរហើយគេយកចាំរបស់វាហត់ទីហើយគាត់យកហើយដល់ពេលរហូតដល់ម៉ោងប្រហែលបានដឹងថាគាត់ចោមកមកមិនដប់ជាងម៉ោងមិនដប់អូនេះម៉ោងមិនដប់ទេចឹងមិនដប់ជាងនោះគាត់ដែរនោះដែរអត់ឃើញឃើញម៉ោងទី10ជាងឃើញគាត់យកអីទៅចងដែរចាញ់រឹងចងនៅក្នុងបន្ទប់ដែលផ្ទះដែលគេអត់ទាន់ធ្វើឲ្យហ្នឹងណាអូឥឡូវក្រុមថាដល់ពេលសមត្ថកិច្ចបុគ្គលសອບហើយយើងយកទៅទទួលបំនៅម្ពឹងឬមួយយកខែនៅស្រុកស្រុកគាត់នៅមាននៅភូមិអីដែរខ្ញុំភូមិស្ទៀងត្រង់ភូមិស្ទៀងត្រង់ភូមិអីគេភូមិស្ទូងមកខែកំពង់ធំបាទឥឡូវភូមិស្ទៀងត្រង់ភូមិស្ទៀងត្រង់ភូមិណាក្រោមភូមិណាក្រោមស្រុកស្ទូងហើយកំពង់ធំណាបាទប្រិមត្តនេះគឺជាកូនបាទកូនឯកូនរបស់សពបាទនេះគឺតូចតូចទេបាទតូចតូចប្រិមត្តនេះបាទគឺកូនស្រីបាទកូនស្រីអាយុប៉ុន្មានហើយនេះ3ឆ្នាំចុះអូនប៉ុន្មានខែតើ6ខែទេអូ6ខែហើយ3ឆ្នាំអានោះអាទូចនេះ6ខែ6ខែនេះ3ឆ្នាំកូនស្រីតូចតូចមែនតើប្រិមត្តនេះបាទ6ខែប្រិមត្តនេះបាទបាទគឺនៅស្រុកស្ទូងបាទស្រុកស្ទូងខេត្តកំពង់ធំប្រិមត្តនេះគឺកូនរបស់គាត់3ឆ្នាំ3ឆ្នាំបាទហើយកូនប្អូន6ខែបាទប្រិមត្តស្រីស្រីទាំងពីរនាក់បាទអូមានឈ្មោះអីដែរបងមានឈ្មោះអីដែរបាទឈិនណារ៉េតឈិនណារ៉េតណាបាទអរគុណអូនប្រិមត្តបាទប្រិមត្តឥឡូវនេះគឺឃើញថាបាទបងប្អូនរបស់សពក៏ដូចជាបាទក្រុមគ្រួសារសាច់ញាតិក៏គាត់បានមកដល់ទីតាំងនៃកន្លែងបាទកាត់ហើយរអស់ហើយដើម្បីបាទរងចាំសមាជិកបាទធ្វើកំណត់ហេតុបាទប្រកូលសពបាទប្រកូលសពឲ្យទៅខាងសាច់ញាតិបាទយកទៅធ្វើបុណ្យនៅស្រុកកំណើតនៅខាងស្រុកស្ទូងខេត្តកំពង់ធំហើយប្រពន្ធរបស់គាត់នោះមានឈ្មោះឈិនណារ៉េតប្រិមត្តបាទគឺឈិនណារ៉េតហើយគឺបាទគឺសូមបាទគឺគាត់បាទមិនគួរណាគឺគាត់យុខ្លីណាស់ប្រិមត្តយុខ្លីមែនទែនអាយុទើបតែបាទអាយុទើបតែ23ឆ្នាំទេបាទហើយចំណាយប្រពន្ធអាយុ21ឆ្នាំបាទ21ឆ្នាំប្រិមត្តណាបាទនេះសូមបាទពិតជាបាទមិនគួរប្រិមត្តគឺគាត់គិតខ្លីមែនទែនគឺអរណិតដល់កូនបាទកូនស្រីចំនួន2នាក់ដែលមានកូនស្រីច្បងអាយុទើបតែ6ឆ្នាំចំណាយកូនស្រីប្អូនអាយុទើបតែបាទ6ខែអាយុកូនស្រីច្បងអាយុ3ឆ្នាំកូនស្រីប្អូនអាយុបាទ6ខែប្រិមត្តបាទ6ខែបាទហើយឥឡូវនេះគឺគណៈនេះបាទគឺបាទគាត់បានត្រឹមតែបន្សល់នៅអនុស្សាវរីយ៍ក៏ដូចជាបាទទឹកភ្នែកបាទដោយមិនគួរបាទជួបរឿងបែបនេះទេប្រិមត្តគឺមិនគួរមែនទែនបាទគឺមិនគួរសោះតែម្ដងតែគាត់គឺនៅក្មេងមែនទែនបាទហើយកូនរបស់គាត់គឺទើបតែអាយុបាទកូនស្រីច្បងអាយុ3ឆ្នាំកូនស្រីប្អូនអាយុ6ខែ
បាទគឺក្មេងៗមែនតើមិនមែនហ្នឹងបាទគឺក្មេងៗមែនតើគណៈនេះយើងឃើញថាឥឡូវនេះគឺជនរងគ្រោះដែលសពដែលមានឈ្មោះពុទ្ធស្រីហ្នឹងគាត់បានស្លាប់បាទបាត់បង់ជីវិតបាត់ហើយបាទគឺបន្សល់ទុកនៅប្រពន្ធបាទនឹងកូនដល់ពីរនាក់បាទឲ្យកំព្រាឪពុកបាទផងដែរបាទទីតាំងនៃកន្លែងកើតហេតុខាងលើនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅបាទភូមិកន្ទោកជើងសង្កាត់កន្ទោកបាទខណ្ឌកបូលរាជធានីភ្នំពេញហើយសពគឺគាត់មុខរបរសពថ្ងៃគឺជាបកម្មករសំណង់បាទព្រៃមិត្តបាទកម្មករសំណង់បាទបាទសូមមកជួយចែករំលែកបន្តផងគណៈនេះគឺកំពុងនឹងបង្កកាប់ញាប់ផ្អើលដល់បងប្អូនជីវរដ្ឋដែលគាត់បាទនៅបាទគឺមកធ្វើដំណើរឆ្លងកាត់ទីនេះផងដែរបាទនេះបាទហើយជាសាយព្រមថាក្រុមការងារបានផ្ដិតយករូបភាពបាទនេះសពដើម្បីជួយប្រិមត្តទស្សនាបានទេក្រុមការងារបានក្រុមផ្ដិតយករូបភាពបាទពីចម្ងាយដើម្បីជួយប្រិមត្តទស្សនាហើយក៏សូមមេត្តាខន្តីនៅពេលទៅផងហើយតាមប្រភពបាទព័ត៌មានពីប្អូនស្រីដែលជាប្រពន្ធនៃសពបាទគឺគាត់បានប្រាប់ដល់ក្រុមការងារ Fossil TV ដោយ Fossil Media ថាកាលពីថ្ងៃទី23ហ្នឹងគឺសពបាទជារងគ្រោះដែលមានឈ្មោះពុទ្ធស្រីអាយុ23ឆ្នាំគាត់បានយកទូរស័ព្ទទៅបញ្ចាំចំនួន1គ្រឿងប៉ុន្តែមិនបានលុយច្រើនទេបានត្រឹមតែលុយ 100,000 រៀលតែប៉ុណ្ណោះហើយក៏បាទគាត់យកមកស៊ីចាយបាទយកមកចាយវាបាទទិញបាទតាមពូនស្រីហ្នឹងគឺថាយកមកទិញគ្រឿងសង្វឹងបាទហូបអីចឹងណាហើយក៏គាត់ស្ដីបន្ទោសតិចតួចថាពីមុនមកមិនដែលធ្វើអញ្ចឹងទេហើយទៅវិញមកដល់ពេលនេះបាទចេះយកទូរស័ព្ទយកទៅបញ្ចាំធ្វើអញ្ចឹងគាត់គ្រាន់តែថាប៉ុណ្ណឹងក៏ខាងប្រុសមានការអន្តពន់ចិត្តបាទក៏អង្គុយយូរមកអង្គុយយូរហូតទៅរហូតដល់ម៉ោងយប់ជ្រៅម៉ោងប្រហែលជា11យប់ទើបបាត់បាទបុរសជាប្តីហ្នឹងក៏ស្រាប់តែដើររដារត់ទៅក៏ប្រទះឃើញអាចងក៏បាទសម្លាប់ខ្លួនស្លាប់បាត់ហើយនៅឯបន្ទប់ជួលបាទជន់លើផ្នែកខាងក្រោយទើបបង្កការផ្ញើផ្អើលបាទបង្កការផ្ញើផ្អើលបាទគឺរៀបការតញ្ញាធមមានសមត្ថកិច្ចបាទប្រិមត្តនេះបាទរៀបការទៅខាងញ៉ៅមានសមត្ថកិច្ចគាត់ចុះមកពិនិត្យបាទធ្វើកសោវិច័យបាទទៅលើអសពបាទផងដែរឥឡូវនេះឃើញវត្តមានសមត្ថកិច្ចបាទទាំងមូលដ្ឋានទាំងជំនាញអចខុបាទកសោវិច័យរបស់ស្នងការឋាននគរបាលរាជធានីភ្នំពេញក៏គាត់បានមកដល់ទីតាំងនៃកន្លែងនៃការហេតុខាងលើនេះហើយដើម្បីពិនិត្យបាទកសោវិច័យទៅលើសពបាទមុននឹងប្រគល់សពឲ្យទៅខាងក្រុមគរសាសញ្ញាតយកទៅធ្វើបុណ្យតាមប្រពៃណីបាទប្រិមត្តបាទគណៈនេះឆ្លងយឺឃើញហើយបាទកសោមេត្តាខន្តិនៅពេលទៅផងវេលានេះគឺម៉ោង7បាទនឹង38នាទីបាទព្រឹកថ្ងៃទី26ខែវិច្ឆិកាបាទឆ្នាំ2021ដែលទីតាំងនៃកន្លែងកើតហេតុខាងលើហ្នឹងគឺស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅភូមិកន្ទោកជើងសង្កាត់កន្ទោកខណ្ឌកំបូលរាជធានីភ្នំពេញបាទព្រឹកនេះបាទបាទគឺសពដែលចងកសម្រាប់ខ្លួនហ្នឹងគឺគាត់អាយុទើបតែ23ឆ្នាំទេគាត់មានប្រពន្ធមួយនឹងកូនស្រីចំនួន2នាក់ហើយកូនស្រីហ្នឹងគឺច្បងអាយុទើបតែ3ឆ្នាំទេចំណែកកូនស្រីប្អូនអាយុទើបតែ6ខែទេប្រិមត្តណាបាទហើយសពថ្ងៃគឺគាត់មានមុខរបរជាបាទសពថ្ងៃគាត់មានមុខរបរជាកម្មករសំណង់ហើយតែមូលហេតុដែលបណ្ដាលឲ្យគាត់ចងកសម្រាប់ខ្លួនហ្នឹងបាទគឺដោយសារតែខាងរឿងប្រពន្ធនិយាយរឿងគាត់យកទូរស័ព្ទទៅបញ្ចាំយកលុយមកចាយវាយបាទផងដែរបាទគឺទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅបាទភូមិកន្ទោកជើងបាទសង្កាត់កន្ទោកខណ្ឌកបូលរាជធានីភ្នំពេញបាទដែលក្រុមការងារ Fossil TV ដោយ Fossil Media កំពុងតែបាទផ្ដិតយករូបភាពបាទផ្ទាល់បាទជូនប្រិមត្តបាទទស្សនាបាទនៅនឹងទីតាំងបាទកន្លែងកាត់ហេតុនេះផ្ទាល់តែម្ដងបាទប្រិមត្តនេះបាទបាទឥឡូវនេះគេឃើញថាបាទវត្តមានបាទសមាជិកកសោវិច័យបាទរបស់ស្នងការឋាននគរបាលរាជធានីភ្នំពេញក៏ដូចជាសមាជិកមូលដ្ឋានក៏បានមកដល់បាទទីតាំងនៃកន្លែងនៃការហេតុលើនេះហើយដើម្បីពិនិត្យបាទកសោវិច័យដើម្បីបាទមុននឹងប្រគល់សពឲ្យទៅខាងសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីផងដែរបាទប្រិមត្តបាទគឺទីតាំងសូមបញ្ជាក់ម្ដងទៀតគឺនៅនឹងផ្សារបុរីសានមនោរម្យតាមបណ្ដោយផ្លូវបេតុងនៅភូមិកន្ទោកជើងសង្កាត់កន្ទោកខណ្ឌកំបូលរាជធានីភ្នំពេញបាទប្រិមត្តដែលចង់មករកគឺនៅបាទ
បុផ្សារនៅក្នុងបរិយាសែមនោរួមតែម្ដងបាទគឺផ្សារក្នុងបរិយាសែមនោរួមហ្នឹងគឺនៅនឹងជាប់នឹងផ្សារតែបងប្រិមត្តឃើញនេះបាទផ្សារបាទនេះគឺជាផ្សារសែមនោរួមហ្នឹងបាទប្រិមត្តឃើញហើយបាទនេះបាទផ្សារបរិយាសែមនោរួមដែលស្ថិតនៅក្នុងភូមិកតុកជើងបាទសង្កាត់កតុកខណ្ឌកបូលរាជធានីភ្នំពេញដែលក្រុមការងារ Fox TV ឬ Fox News Media កំពុងតែបាទផ្ដិតយករូបភាពបាទផ្ទាល់បាទជួបប្រិមត្តបាទទស្សនាបាទនៅនឹងវេលាព្រឹកថ្ងៃទី26ខែវិច្ឆិកាបាទឆ្នាំ2021នេះផ្ទាល់បាទក៏សូមមេត្តាខន្តីដល់ប្រិយទូផងគឺក្រុមការងារបានផ្ដិតយករូបភាពបាទគៀកដើម្បីជួបប្រិមត្តទស្សនាទេក្រុមការងារបានតាមផ្ដិតយករូបភាពបាទពីចម្ងាយដើម្បីជួបប្រិមត្តទស្សនាបាទសូមមេត្តាខន្តីដល់ប្រិយទូផងប្រិមត្តបាទសូមមេត្តាខន្តីដល់ប្រិយទូបាទគឺបាទពិតជាបាទអាណិតដល់ប្រពន្ធនិងកូនបាទរបស់គាត់មែនទែនគាត់ទើបអាយុទើបតែបាទកូនស្រីច្បងហ្នឹងអាយុ3ឆ្នាំបាទហើយចំណែកកូនស្រីប្អូនហ្នឹងអាយុទើបតែបាទ6ខែទេជនរងគ្រោះហ្នឹងមានឈ្មោះពុតស្រីណូពុតស្រីណូពុតស្រីអាយុ23ឆ្នាំ23ឆ្នាំបាទណូពុតស្រីគាត់មានស្រុកកំណើតហ្នឹងនៅឯបាទគឺសុកស្ទូងខេត្តកំពង់ធំសំណង់ឲ្យស្នាក់នៅកន្លែងសាថែហ្នឹងបាទប្រិមត្តនៅផ្ទះរវែងជាន់ទី2នៅក្នុងបរិយាសែនមនោរម្យក្នុងភូមិកន្ទុកខាងជើងខណ្ឌកន្ទុកឬខណ្ឌក្នុងសង្កាត់សកាត់កន្ទុកខណ្ឌកំពូលរាជធានីភ្នំពេញបាទបាទឥឡូវនេះយើងឃើញថាសមាជិកគាត់សង្គមតែធ្វើប្រសពចាយនឹងធ្វើការសាសួរសន្តោសប្រិមត្តធ្វើការសាសួរនៅធ្វើកំណត់ហេតុដើមមុននឹងបកគោសពឲ្យទៅសាច់ញាតិយកធ្វើបន់តាមប្រពៃណីបាទសូមមេត្តាខន្តីដល់ប្រិយទូផងប្រិមិត្តក្រុមការងារអត់បានផ្ដិតយករូបភាពគៀកនៃសពដើម្បីជួបប្រិមិត្តទស្សនាបានទេក្រុមការងារបានត្រឹមតែផ្ដិតយករូបភាពបាទពីចម្ងាយដើម្បីជួបប្រិមិត្តបាទទស្សនាហើយសូមបញ្ជាក់គឺទីតាំងនេះផងដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវបាទបេតុងនៅភូមិកន្ទោកជើងបាទសង្កាត់កន្ទោកខណ្ឌកំបូលរាជធានីភ្នំពេញបាទឯក្រុមការងារ Fox TV ឬ Fox News Media កំពុងតែផ្ដិតយករូបភាពបាទផ្ទាល់បាទជួបប្រិមិត្តបាទទស្សនាបាទនៅទីតាំងនេះកន្លែងកាហែតែម្ដងបាទគណៈនេះកំពុងតែបង្កការភាពអើលបាទនៅនឹងទីតាំងបាទនៃកន្លែងកើតហេតុកន្លឿនហ្នឹងហើយសូមមេត្តាខន្តីដល់ប្រិយទូផងក្រុមការងារអត់បានអត់ប្រើរូបភាពបាទគៀកបាទក៏ដូចជាសពបាទច្បាស់ជួយប្រិមត្តទស្សនាទេក្រុមការងារបានត្រឹមតែផ្ដិតយករូបភាពបាទពីចម្ងាយបាទជួយប្រិមត្តទស្សនាបាទពិតជាបាទក៏សូមមកចូលរួមបាទរំលែកទុក្ខដល់ក្រុមគ្រួសារសាច់ញាតិសពផងប្រិមត្តនោះគឺជាប្រពន្ធរបស់គាត់អាយុទើបតែ21ឆ្នាំទេហើយគឺគាត់មានកូន2នាក់ឥឡូវនេះគឺបន្សល់ទុកកូន2នាក់ឲ្យនៅកំព្រាដែលគាត់ត្រូវរកស៊ីចិញ្ចឹមកូនស្រីអាយុកូនស្រីច្បងអាយុទើបតែ3ឆ្នាំប្រិមត្តទើបអាយុទើបតែ3ឆ្នាំទេកូនស្រីប្អូនអាយុបាទ6ខែប្រិមត្តណាបាទ6ខែគណៈនេះឥឡូវនេះគឺបាទកំព្រាពុកបាត់ទៅហើយបាទឥឡូវនេះគឺមានតែម្ដាយទៀតដែលខំរកស៊ីចិញ្ចឹមបាទកូនបាទប្រិមត្តបាទអរគុណច្រើនមែនទែនបាទប្រិមត្តរកការតាមដានទស្សនានិងគ្រប់គ្រងរកការផ្សាយផ្ទាល់របស់ Page Positive TV និង Positive Media គណៈវិស្វករនេះខ្ញុំបាទរវិស្នារួមទាំងក្រុមការងារសូមអរគុណច្រើននិងសូមបញ្ចប់បាទនៃការ Live ត្រឹមតែប៉ុណ្ណេះបាទមានព័ត៌មានអ្វីថ្មីផ្លែបន្តទៀតក្រុមការងារធ្វើការផ្សាយជូនប្រិមិត្តបាទទស្សនាជាបន្តបន្តផងដែរគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា